ក្រសួងធនធានទឹកថាចាប់ពីខែក្រោយកម្ពុជាប្រឈមនឹងសីតុណ្ហភាពហួតហែងខ្លាំងក្រសួងធនធានទឹកនិងឧតុនិយមបានប្រកាសឲ្យដឹងកាលពីថ្ងៃទី23វិច្ឆិកាម្សិលមិញថាចាប់ពីខែធ្នូឆ្នាំ2015ដល់ខែឧសភាឆ្នាំ2016ប្រទេសកម្ពុជានឹងប្រឈមចំពោះភាពហួតហែងខ្លាំងក្រសួងធនធានទឹកបានលើកឡើងនៅក្នុងសេចក្តីជូនដំណឹងនោះថាសម្រាប់រដូវប្រាំងឆ្នាំ2016ពិសេសក្នុងខែមេសានិងឧសភាអាកាសធាតុអាចនឹងមានសភាពក្តៅហួតហែងសីតុណ្ហភាពអតិបរមានឹងកើនដល់40ទៅដល់41អង្សាសេហើយរដូវវស្សាឆ្នាំ2016អាចនឹងមកដល់យឺតហើយនៅដើមរដូវក៏មានភ្លៀងធ្លាក់តិចបើតាមក្រសួងធនធានទឹកនិងឧតុនិយមការព្យាករណ៍នេះគឺធ្វើឡើងដោយមានការតាមដានទៅលើស្ថានភាពទូទៅនៃអាកាសធាតុពិសេសការតាមដានទៅលើកម្រិតសីតុណ្ហភាពនៅលើផ្ទៃមហាសមុទ្រ Pacific ខាងលិចនិងសមុទ្រចិនខាងត្បូងនិងឥទ្ធិពលប៉ះពាល់មកលើព្រះរាជាណាចក្រកម្ពុជា។